សួស្តីបងប្អូនគ្នាតោះឥឡូវសម្រាប់អាកូអរិជននេះឥឡូវខ្ញុំទិញមេ GM គេបានមួយគឺលោក20ហ្គោលឥឡូវពុំចាំគ្នាអផាធីវៃដូចថាខ្ញុំវៃតែឯងបែបឆ្នេះហើយមេនេះប្រហែលជាវាធ្លាក់អាយធីមមួយចំនួនដូចជាចេត1414ឬចេតកាត់ពីរបែអញ្ចឹងណាបើសិនកាក់ណៃល្អតែបើសិនជាអត់ល្អទេទទួលបានកោហនឬក៏ស្មងកោហនអញ្ចឹងទៅអានេះចង់និយាយថាអ្វីដែលសំខាន់គឺយើងទទួលបានមេមួយទុកសម្រាប់វៃនេះស៊ីមនស្ពែពួកមេពណ៌ឯកខ្មៅខាងបេងណាចំពោះប៉ាក់ PW នេះមួយមានមេ GM គឺវៃខ្លាំងវាមកទៅគឺខ្លាំងអូខេបើចាំគ្នាសិនមកមួយហើយផាធីមកចាំមើលទៀតអូខេអ៊ីចឹងតែក្រៅហើយណាអូខេយើងមកតាក់វៃឡាញហ្នឹងមកណាភាសាឡាញហ្នឹងវារៀងស្ងាត់តិចហើយដាក់ពឹសចូលសិនពឹសចូលសាត់អស់ហ្នឹងណាអូខេបន្តមកទៀតចាំយើងតាក់មេហើយនេះចាំពេលដែលយើងតាក់យើងចាំតិចដោយសារនឹងយក EM មកទេខ្ញុំសួរឆាតសួរសិនអរិយ៉ាបាវៃមេនឹងតិចអូខេឡើយឯងមកមួយទៀតហើយតែប៉ណ្ណឹងតែប៉ណ្ណឹងក៏បានដែរប៉ណ្ណឹងមកចាំចាំបានអូខេយើងដាក់ឡាញនេះមករៀងស្លាស់តិចសរេកន្លែងនេះសិនដោយសារឲ្យបើសិនចាំយើងចាប់តាមសរេកន្លែងអាប៉ាក់អាខ្មោចនេះមិនច្រឡំបោះចោលមួយនេះជុំវាយក3វិញមកឡានេះបានឡានខ្ញុំមករៀនស្លាស់វាមិនសូវមាន monster ផ្លាតអញ្ចឹងមកយើងដាក់វាចំអញ្ចឹងអូខេយើងឲ្យខ្មោចយើងវាយអញ្ចឹងទៅយើងកិច្ចមកឡានេះមកយ៉ាច្រឡំទៀតហើយអញ្ចឹងរៃយកដៃអញ្ចឹងរៃមកអាចឹងច្រឡំមកទៅវិញមួយទៀតអាស្គីលពឹសវិញណាអញ្ចឹងវិញមើលស្គីលនេះអូនេះនេះសិនចា៎នេះនិយាយ press ចាំសំមត់ហាស្គីលមួយទៀតអាស្គីលនេះខ្ញុំមិនចេះច្បាស់ជាមួយអាប៉ាក់ហ្នឹងអាប៉ាក់ខ្ញុំមិនសូវចេះលេងម៉ាណាណាទៅអូខេបាយ៉ាហ្នឹងតាអូខេយើងវាយតែមួយភ្លេចបែរជាងាប់ហ្នឹងណាអូខេឥឡូវចិត្តងាប់ឯងសល់8%ទៀតទេអឺចាំមើលយើងស៊ីបានអាយធីមមិនខ្លះណាក្នុងការបានខ្ញុំប្រាប់ទៅវារៀនរបស់មេហើយមេមាន3អាមេនឹង1អាមេសៃ1ហើយនឹងអាមេមួយទៀតអាមេកាន់ដបងធំធំហ្នឹងហើយសម្រាប់មេមាន3 4ហ្នឹងឯងមេទៀតអឺយ៉ាងគិតខ្ញុំគិតថាខ្ញុំស៊ីអត់ទេអាយធីមនេះមិនច្រើនណាជួយមើលវាទៅអស់វាបានហ្នឹងគេអូខេមកវា full ហើយបងអាចយ៉ាងទេនេះអត់យ៉ាងដែរនេះអត់នេះសពោអូខេឥឡូវនេះយើងបានប្រអប់តែមួយទេឥឡូវយើងមកខ្ញុំបើកទៅបានតែគេណាដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាវា random ទេក្នុងការបានណាបើសិនជាកណៃវាបានល្អវាបានចែកកាត់ file នេះចឹងតើអូខេថា small យើងបានកោហនមួយហើយនឹង small កោហនអូខេបានពីប្រអប់ឥឡូវបើកមើលប្រអប់ទៀតមិញទៅជុកមេយ៉ាងណាមកអូខេអត់មេអត់មានបានយ៉ាយបងអូខេណាតើកោហនមួយសាតមួយអូខេអញ្ចឹងចង់និយាយថាមេខ្ញុំទិញគេ20ហ្គោលទេណាណា
lấy dân quay bán của hòn pì chẳng vì ở khan với trình này ok anh ấy chết đấy ở bây giờ chứ mà tao nhầm kịch mà đấy anh ấy được vào vào buồn chẳng vào ok xin rap cao bay mấy mình được vào phần nữa nghe nào bà đó ok bye bye.